បាទសួស្តីបងប្អូនអរគ្នាក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញពីកិរិយាសព្ទអង់គ្លេសខ្លះៗដែលយើងប្រើប្រាស់ប្រចាំថ្ងៃនេះពាក្យ interview ដាក់ពាក្យជា verb ប្រែថាសម្ភាសន៍យើងមើលឧទាហរណ៍ I have an interview for a job on Monday ប្រែថាខ្ញុំមានការសម្ភាសន៍នៅថ្ងៃច័ន្ទយើងមើលឧទាហរណ៍ប្រយោគសំណួរ Do you have an interview with Ricky កន្លែងនេះខ្ញុំភ្លេចសញ្ញាសួរតើអ្នកមានការសម្ភាសន៍ជាមួយរិទ្ធីទេមើលពីមួយទៀត Poor ប្រែថាចាក់ចេញនៅចាក់ទឹកក្នុងកែវចាក់អីហ្នឹងមើលឧទាហរណ៍ I pour the water into the pot ខ្ញុំចាក់ទឹកចូលក្នុងឆ្នាំង pot ប្រែថាឆ្នាំង She pours the water into glass នាងចាក់ទឹកចូលក្នុងកែវ Peel ប្រែថាចិតសម្បកឬក៏បកសម្បក Can you peel the carrot តើអ្នកអាចចិតសម្បកការ៉ុតបានទេ Did you peel a pear តើអ្នកបានចិតសម្បកផ្លែប័រទេ Peel ប្រែថាស្ងោរយើងមើលឧទាហរណ៍ I peel egg ខ្ញុំស្ងោរស៊ុត She peels bananas នាងស្ងោរផ្លែចេក Tear ប្រែថាហែក I tear the paper ខ្ញុំហែកក្រដាស She tears my ticket នាងហែកសំបុត្ររបស់ខ្ញុំ Pray ប្រែថាបួងសួង We are praying for good weather for tomorrow March យើងកំពុងតែបួងសួងឲ្យអាកាសធាតុល្អសម្រាប់ការប្រកួតនៅថ្ងៃស្អែក Break ប្រែថាគោះឬក៏បំបែក I break the egg ខ្ញុំបំបែកស៊ុតឬក៏ខ្ញុំគោះបំបែកស៊ុត Mix ថាកូរក្រវឹកឬក៏លាយបញ្ចូល I mix the egg into the flour ខ្ញុំលាយស៊ុតចូលក្នុងម្សៅ In the large bowl mix together the flour sugar and resin ចឹងលាយម្សៅស្ករសទំពាំងបាយជូរក្រៀម
ទៅក្នុងចានគោមធំមួយ cut ប្រែថាកាត់ I cut the cake into 6 pieces ខ្ញុំកាត់នំខេកជា 6 ចម្រៀក ឬក៏ 6 ចំណិត Where did you have your haircut តើអ្នកកាត់សក់របស់អ្នកនៅឯណា ជាមួយមួយទៀត chop ប្រែថាចិញ្ច្រាំឬក៏ចិត I chop the onion ខ្ញុំចិតខ្ទឹមបារាំង She chopped the garlic នាងចិញ្ច្រាំឬក៏ចិតខ្ទឹមស បាទសូមអរគុណសម្រាប់ការទស្សនារបស់បងប្អូន